ខ្ញុំចេញបទបញ្ជាហើយសម្ដេចវិជ័យសេនាទៀបបាញ់ហើយអាដាមវងពិសេនហើយអាដាមហ៊ីមវធៀងបញ្ចេញនៅអាវុធសម្រាប់ការបាញ់យន្តហោះទៅកាន់ទីកន្លែងដែលត្រូនហោះចូលយើងត្រូវប្រើអាវុធដ៏ទំនើបរបស់យើងដើម្បីបាញ់ទម្លាក់ត្រូនណាក៏ដោយដែលហោះចូលក្នុងទឹកដីកម្ពុជាជូនសម្ដេចវិជ័យសេនាទៀបបាញ់អាដាមវងវិសេនអគ្គបញ្ជាការនៃកងយោធពលខេមរភូមិន្ទក៏ដូចជាអាដាមនាយឧត្តមសេនីយ៍ហ៊ីពុធៀងមេបញ្ជាការដ្ឋានអង្គរៈព្រមទាំងកម្លាំងប្រអាវុធដែលឈរជើងនៅក្នុងភូមិសាស្ត្រនៃខេត្តរតនគិរីមណ្ឌលគិរីនៅខេត្តកោះចេះព្រមទាំងអាជ្ញាធរនៅទីនោះបន្ទាប់ពីសភាពការដែលមានការវាយប្រហារដោយរបៀបភេរវកម្មនៅក្នុងទឹកដីវៀតណាមកាលពីប្រមាណជា2អាទិត្យមុននេះយើងបានខិតខំសហការជាមួយភាគីវៀតណាមដើម្បីទប់ស្កាត់ការបាក់តបពួកបាក់តបរត់ឆ្លងចូលមកក្នុងទឹកដីកម្ពុជារបស់យើងយើងសហការបានល្អជាមួយនឹងភាគីវៀតណាមដើម្បីគ្រប់គ្រងនៅសភាពការទាំងនេះនាំមកនៅស្ថិរភាពសម្រាប់ទាំងកម្ពុជាផងនិងសម្រាប់ទាំងខាងវៀតណាមផងអ្វីដែលជាបញ្ហាគឺនោះដ្រូនជាច្រើនគ្រឿងបានហោះចូលទឹកដីកម្ពុជាយើងជាបន្តបន្ទាប់នៅក្នុងតំបន់នៃខេត្តរតនគិរីយើងបានសួរទៅបញ្ជាក់ទៅខាងភាគីវៀតណាមភាគីវៀតណាមបានបដិសេធថាមិនមែនជាដ្រូនរបស់ខ្លួនទេដូច្នេះការវាយតម្លៃជាបន្តបន្ទាប់រហូតមកដល់ថ្ងៃនេះខ្ញុំប៉ាន់ស្មានថាដ្រូនមានចំនួនដ៏ច្រើននេះគឺជាដ្រូននៃពួកបច្ចាមិត្តដែលបានធ្វើសកម្មភាពវាយប្រហារទៅក្នុងទឹកដីវៀតណាមឥឡូវមានសញ្ញាថាមួយចំនួនកំពុងបាក់តបរត់ចូលក្នុងទឹកដីកម្ពុជាក្នុងសភាពការបែបនេះខ្ញុំចេញបទបញ្ជាហើយសម្ដេចវិជ័យសេនាទៀបបាញ់ហើយអាដាមវងពិសេនហើយអាដាមហ៊ីមវធៀងបញ្ចេញនៅអាវុធសម្រាប់ការបាញ់យន្តហោះទៅកាន់ទីកន្លែងដែលត្រូនហោះចូលយើងត្រូវប្រើអាវុធដ៏ទំនើបរបស់យើងដើម្បីបាញ់ទម្លាក់ត្រូនណាក៏ដោយដែលហោះចូលក្នុងទឹកដីកម្ពុជាសូមចាត់ចែងជាបន្តបញ្ចេញកម្លាំងឲ្យបានឆាប់ទាំងកម្លាំងនិងអាវុធដែលនៅនឹងបញ្ជាការដ្ឋានអង្គរៈនិងកម្លាំងនិងអាវុធដែលនៅនឹងអង្គភាពប្រឆាំងភេរវកម្មដែលអាវុធនោះគឺជាប្រភេទអាវុធទំនើបរបស់យើងដែលមានសមត្ថភាពបាញ់ទម្លាក់យន្តហោះហើយក៏មានសវត្ថភាពដើម្បីបាញ់ដ្រូនសូមបញ្ចេញកម្លាំងជាបន្តដើម្បីអនុវត្តនៅវិធានការចាំបាច់ដើម្បីការពារនៃការឈ្លានពានឬការស៊ើបការណាមួយពីសំណាក់ដ្រូនដែលយើងមិនដឹងពីប្រភពថាវាមកពីខាងណាយ៉ាងវិធីតែមួយគត់គឺបាញ់ទម្លាក់ដ្រូននេះតែម្ដងសូមចេញបញ្ជាដាច់ណាត់បញ្ជូនកម្លាំងឡើងជាបន្តអាវុធយ៉ាងហោចណាស់ត្រូវមាន100គ្រាប់100ដើមដើម្បីបញ្ចេញដើម្បីបាញ់ទម្លាក់ដ្រូននេះយកទៅឲ្យច្រើនគ្រឿងហើយបាញ់ផ្គុំដើម្បីទម្លាក់ដ្រូនហើយឲ្យច្បាស់ថាដើម្បីច្បាស់ថាតើជាដ្រូនរបស់ណាណាពិតប្រាកដការហោះហើរចូលក្នុងទឹកដីកម្ពុជាដើម្បីស៊ើបការណ៍
หายเธอในครั้งเปยุบคือมันแม้จะเรื่องธรรมดานุไลโดยเช่นสมอ้อยรันไตกาปิจิตอาแกะปิจิกาเมปิจิกาอังกระได้ครุกโครงอาวุธนี่รวมบัญชีอาวุธนั่งกำลังเตยจมูกบันเทมตะได้กำลังประช่างเพลกรรมพองได้เรื่องยืงเรียบจำชราครมชราตีกันเลยดำใบปุ่งเรียหายบั้งตำแหน่งตรงนี้หายข้างตะบานสังคมท่าสำได้ให้ยอมนั่งทั่วกันกลางเรียดีได้รอสมอกุลบทบัญชีวันแทนเอาบั้งบั้งชาวบ้านเอากำลังระบบเนี่ยดำสนัยให้เหมือนเฮียงบัญชีกำลังปรามรอยเนี่ยจะมวยนั่งอาวุธปีรอยดำดำใบปวงเรียกรุบชะลอสำหรับกาบันตำแหน่งตรงนี้โดยใช้บอดบัญชีนี้พอดำเสนียดำเสนียให้มือเทียงตรายจัดกาบันตันบัญชูนกำลังนี้ลางเพลียมสำหรับปรามรอยเนี่ยจะมวยนั่งอาวุธเฮาบกพดปีรอยดำบัตรกาบักการไทม์ทิศก็จำบัตรแต่บัตรไทม์ยังเพียรการอดเอาหนึ่งเลิกเล่นสำหรับในนากระดอยได้บำเพ็ญอัธปไตยระบบกัมพูชีสมอคุณជម្រាបសួរសាលារៀនរិនវិយោសូមស្វាគមន៍សូមជូនដំណឹងដល់មាតាបិតាសិស្សឬអាណាព្យាបាលទាំងអស់ដែលមានបំណងចង់នាំបុត្រធីតាមកចុះឈ្មោះចូលរៀននៅសាលារៀនក្រែនវិយោសាលារៀនយើងនឹងចាប់ផ្ដើមបើកវគ្គថ្មីចូលរៀននៅថ្ងៃទី12ខែមិថុនាឆ្នាំ2023ខាងមុខនេះមាតាបិតាសិស្សឬអាណាព្យាបាលទាំងអស់ដែលមានបំណងចង់នាំបុត្រធីតាមកចុះឈ្មោះចូលរៀននៅសាលារៀនយើងខ្ញុំចាប់ពីថ្ងៃជូនដំណឹងនេះរហូតដល់ចុងខែមិថុនាសាលាក៏មានបន្ថែមជូននូវឈុតកីឡាមួយឈុតឬក៏ឯកសណ្ឋានមួយឈុតផងដែរជាពិសេសសូមមាតាបិតានាំបុត្រធីតាមកចុះឈ្មោះឲ្យបានរួមរាន់នឹងទាន់ពេលវេលាហើយសាលាក៏មានទីធ្លាធំទូលាយបន្ទប់រៀនមានផាសុកភាពល្អមានបន្ទប់បណ្ណាល័យធំគួរជាទីទាក់ទាញនៃការអាននិងជាពិសេសមានបន្ទប់នួនខែសម្រាប់ឲ្យសិស្សស្នាក់នៅពេលថ្ងៃត្រង់ផងដែរសាលារៀនយើងខ្ញុំមានទីតាំងស្ថិតនៅខាងជើងវត្តទួលចម្ងាយ20ម៉ែត្រឬក៏អាចទាក់ទងតាមលេខទូរស័ព្ទ07438439និង07483839សូមអរគុណសាលា Grand View ជឿជាក់លើទេពកោសល្យបុត្រធីតារបស់អស់លោកអ្នក